យព្រួយខ្លាចមិនបានគបថាលាក់ប្រាមមិនអីបានយល់ជីច្រើនហើយឆ្នាំរងកម្មអំពលខ្លាចមិនបានយល់មិនបានស្គាល់ប្រាមរស់ពីលកាអើយកាអូនចោលខ្លួនសបិនក្លិនកែកលយ៉ាងបងត្រេកអក្រៃរួងនីសៃស្មានចង់ឈោងដល់ដៃកាន់ខ្លាចកាស្រមូនកាអើយកាខ្ញុំប្រពន្ធចាប់កងជាតិនេះរៀមសោះបាយបាន អមរិតស្នេហាបងសូមសច្ចាស្នេហាលោកស្រីបងសឹកជាសមរងជាងនាងកងរៃសូមច្បាស់ណាស់ពីថ្ងៃបើមិនបានថ្លៃអើយអមរិតស្នេហាបងសូមសច្ចាស្នេហាលោកស្រីបងពិតជាសមរងជាងនាងកងរៃបងច្បាស់ណាស់